ម្រាប់ខ្ញុំដែលរកកង់3ដំបងពីមុនហ្នឹងវាអត់ជួបឧបសគ្គអីទេដោយសារដំបងឡើងកង់3វាមានតិចអតិជនមានច្រើនចឹងយើងអាចរកបានចំណូលមធ្យមដែរតែពេលលើនេះវាពិបាកបន្តិចដោយសារកង់3យើងវាច្រើនខ្ញុំគិតថាវាប៉ះពាល់ដែរដោយសារយើងប្រើដើមទុនច្រើនសម្រាប់ទិញលម្អគឺលម្អកង់3ឌីមួយស្មើប្រហែលជាឡានកូឡាមួយគ្រឿងបាត់ហើយហ្នឹងបាទហើយយើងយកមកយើងដឹកតម្លៃវាធូរថ្លៃពេកបាទធូរថ្លៃពេកប៉ុន្តែយើងរកបានជាមធ្យមដែរប៉ុន្តែដោយសារយើងកង់3ឌីហ្នឹងយើងដឹកញឹកមែនប៉ុន្តែវាអាចធ្វើលម្អយើងឆាប់ខូចបាទវាឆាប់ខូចចឹងតែមួយឆ្នាំឆ្នាំចឹងលម្អយើងវាខូចទេប៉ុន្តែដល់ពេលបានជាទឹកលុយមកដូចជាមិនឃើញប្រមាណដែរហើយណាមួយដឹកថោកឲ្យក្រុមហ៊ុនគាត់រៀបកាត់សេវារៀងច្រើនទៅបានគាត់កាត់រៀងពធុបថយទៅវាអាចក្រាន់ដែរបងហើយតម្លៃគាត់ឲ្យយើងដឹកទៅរៀងខ្ពស់តិចទៅក៏បានក្រាន់ដែរប៉ុន្តែដោយសារតម្លៃទាបពេកបាទអញ្ចឹងគ្នាពិបាកដែរប៉ុន្តែបើអត់ដឹកទៅវាអត់មានរស់ចំណូលវាមិនបានអញ្ចឹងម្នាក់គាត់មានហៅតាមផ្លូវតាមអីគាត់ពេលច្រើនគាត់ចុចតែអេបបាទចុចតែអេបទៅអញ្ចឹងបើយើងមិនរស់សៀនហ្នឹងទៅវាអត់បានអីអញ្ចឹងប៉ុន្តែបានមកដែរប៉ុន្តែបើយើងគាត់ជារបស់យើងប្រើប្រាស់វាខូចខ្ទេចទីអស់មួយឆ្នាំជាងហ្នឹងវាមិនសិនឡោកគាត់ទេព្រោះយើងដឹកអត់ឈប់ផងហើយកាត់សេវាច្រើនពេកបាទពីមុនកំណើអ្នកជិះច្រើនរបកកង់3នេះវាតិចតែឥឡូវរបកកង់3នេះវាច្រើនអ្នកជិះតិចអញ្ចឹងហើយគាត់រកចំណូលមិនសូវបានទេឧបមាថាបើកអេបអញ្ចឹងទៅជួនកាល1ម៉ោងឯងវិញបានរោមួយអញ្ចឹងទៅជួនកាលកាលពីមុនបើករោស្រួលលាក់មួយឡើងមួយទៅលាក់មួយឡើងមួយតែឥឡូវនេះវាពិបាកបើកយូរោមួយជួនកាលតែលាក់គាត់ទៅមកវិញទៅតេទៅក៏មានទេវាអត់មានរោខ្ញុំបើសិនជាអាចខ្ញុំចង់សំណូមពរឲ្យក្រុមហ៊ុនអេបទាំងអស់ហ្នឹងបាទគឺជួយសម្រួលកាត់អត្រាភាគរយហ្នឹងតិចមកហើយតម្លើងតម្លៃដឹកទៅរៀងគ្រាន់នេះមកព្រោះថាតម្លៃដឹកហ្នឹងវាថោកពេកបាទថោកសឹងថោកជាងម៉ូតូដុបផងបាទតម្លៃហ្នឹងបាទបើបានតម្លៃគាត់ឡើងត្រឹម1500នេះទៅហើយភាគរយកាត់បញ្ចុះត្រឹម10%ទៅហ្នឹងពួកខ្ញុំអាចនឹងវាធូរបន្តិចបាទជាកូកាដែលខ្ញុំគិតហ្នឹងណាខ្ញុំបានប្រមាណនៅទូទីពីមុនមកថានឹងមានបញ្ហាហ្នឹងមែនបាទតាមពិតយើងទទួលស្គាល់ពិតជាមានការបោះពាល់ទៅលើបញ្ហានេះព្រោះលើនេះកំហុកនៃការនាំចូលនេះវាច្រើនហើយទីពីរគាត់ថ្លៃហើយក្រុមហ៊ុន application មួយចំនួនគាត់កាត់អាកុំសងឆាតនេះខ្ពស់ពេកបាទអានេះខ្ពស់បាទដូច្នេះធ្វើឲ្យគាត់រមោចិញ្ចឹមឲ្យតែក្រុមហ៊ុនតែកតិននៅក្រុមហ៊ុន application ហ្នឹងណា pass app ឬក៏ grab app អីក្រុមហ៊ុនផ្សេងទៀតស្ដីគឺគាត់invest មួយគឺគាត់ទៅលើតែផ្នែកសេវាកម្មហើយគាត់មិនបានតន់យល់អំពីបងប្អូននេះលំបាកប៉ុណ្ណាទេគាត់គិតចឹងណាហើយរឿងនេះវាមានតែមួយឯងខាងក្រសួងពាណិជ្ជកម្មក្រសួងសាធារណការក្រសួងពាក់ព័ន្ធណាគួរកោះជួយក្រុមហ៊ុន application ទាំងអស់នោះដើម្បីប្រជុំវិភាសារចំណុចកណ្ដាលមួយដើម្បីឲ្យក្រុមហ៊ុននេះគាត់ទទួលបានបងប្អូនក៏មានលទ្ធភាពរចំណូលបានដើម្បីរួមគ្នាធ្វើមិនមែនថាចេះតែគិតភាគរយហើយគ្នារកមិនបានហើយអាហ្នឹងវាជាមិនមែនជាគោលការណ៍សមធម៌ផ្នែកសេដ្ឋកិច្ចទេអូពាក់ព័ន្ធដល់ហ្នឹងខាងខ្ញុំកំពុងទៅរៀបចំតែទាំងធ្វើមានដូចជា promotion អីផ្សេងៗតែទៅពួកគាត់ដែរព្រោះតាមណាជាទូទៅវាមិនមែនថាខាងខ្ញុំហ្នឹងគឺតម្លៃហ្នឹងវាទៅខ្លាំងលើគេនោះទេមានអាក្រុមហ៊ុនផ្សេងៗគេវាលើសនឹងដែរខ្លះ25%ក៏វាមានដែរអញ្ចឹងណាកំណត់គាត់ថាខ្ញុំ understand ថាដល់សារទីផ្សារនិយាយទៅវាជន្តាតិជនគឺមានចំនួនកំណត់ហើយអ្នកបើកបរមានការកើតឡើងកំហុកលើសអ
អ្វីដែលតម្រូវការអញ្ចឹងសម្រាប់ពួកគាត់ក៏ពិបាកក្នុងការដែលរកប្រាក់ចំណូលដែរមិនថាចំណូលពីមុនធ្លាប់បានច្រើនឥឡូវមានការថយចុះហ្នឹងខ្ញុំ understand ណាអញ្ចឹងក៏ខ្ញុំក៏មានគម្រោងហើយខ្ញុំកំពុងពិចារណាថាក្រុមការងារដែរថានឹងធ្វើការមាន promotion អីផ្សេងផ្សេងដើម្បីធ្វើការ discount នៅគាត់ហើយឬមួយក៏យើងមានកញ្ចប់អីផ្សេងផ្សេងទៀតដើម្បីលើកស្ទួយគាត់វិញអញ្ចឹងណាយើងមិនបន្តដោយគាត់អញ្ចឹងទេយើងកំពុងតែសិក្សាសិនយើងអត់ទាន់ដឹងថាប្រហែលជាប៉ុន្មានហើយក៏មិនដែរខ្ញុំគិតថាគាត់ក៏នឹងទទួលយកបានច្រើនគាត់នឹងក៏សប្បាយដែរអត់ព្រោះថាយើងក៏មិនបណ្ដោយពួកគាត់ប្រហែលដែរយើងគាត់ថាយើងមាន promotion យើងមានអីផ្សេងផ្សេងយើងមានអីផ្សេងកញ្ចប់ផ្សេងផ្សេងក្នុងការលើកទឹកចិត្តគាត់មិនមែនថាអត់ទេ